បានឃើញបានដឹងពីជីវិតប្រីប្រពន្ធភេទដូចគ្នាមួយគូនេះតិចថាច្រណែនគាត់នេះគឺជាព័ត៌មានតកតុងជាមួយនឹងបរិសស្លាញ់បរិសដូចគ្នាដែលផ្អែមល្ហែមស្វីតធ្វើឲ្យមហាជនមួយចំនួនមានការច្រណែនតកតុងជាមួយនឹងការស្វីតរបស់ពួកគេអញ្ចឹងយើងខ្ញុំនឹងធ្វើការជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាតកតុងជាមួយនឹងព័ត៌មានបរិសស្លាញ់បរិសដែលរៀបការជាមួយគ្នាតាមប្រពៃណីថែមទៀតផងនៅក្នុងចំណោមគូស្នេហ៍ភេទដូចគ្នាដែលបើកចំហហើយហ៊ានទទួលស្គាល់មិនខ្វល់ពីការរិះគន់គេក៏សម្គាល់ឃើញថាគូស្នេហ៍ចៅខ្មែរនិងស្វាមីជាគូស្នេហ៍ភេទដូចគ្នាបាននឹងកំពុងតែរស់នៅក្នុងភាពស្របបំប្រងក៏ព្រោះតែស្នេហានិងអាជីវកម្មកំពុងតែមានដំណើរការល្អគួរឲ្យច្រណែនមែនទែនអ្វីដែលគេក៏សម្គាល់គឺចៅខ្មែរកាន់តែខ្លាចទៅជាបរិសស្រឡាញ់ភេទដូចគ្នាដល់ជោគជ័យម្នាក់ទាំងជីវិតគ្រួសារនិងមុខចំនួនចាប់តាំងពីលោកបានរៀបការភេទដូចគ្នាយ៉ាងកក្រើកស្រទាប់មហាជននៅកម្ពុជាកាលពីជាង1ឆ្នាំមុនដោយនៅក្នុងនោះលោកអាចផ្លាស់ប្ដូរជីវភាពឲ្យខ្លាចទៅជាមនុស្សថ្មីម្នាក់ដែលមានទ្រព្យនៅក្នុងដៃជាច្រើនចៅខ្មែរបានរៀបការជាមួយនឹងលោកខុនខេមរិនជាស្វាមីកាលពីឆ្នាំ2018ក្រោយពីខ្លាចជាគូស្វាមីភរិយានឹងគ្នាពួកគេទាំងពីរនាក់បានចាប់ផ្ដើមរកស៊ីអនឡាញតាំងពីបាតដៃទៅទេរហូតក្លាយទៅជាអ្នកជំនួញដ៏ធំម្នាក់នៅក្នុងចំណោមអ្នករកស៊ីតាមប្រព័ន្ធអនឡាញបាទនៅពេលបច្ចុប្បន្ននេះបើតាមការដឹងចៅខ្មែរបច្ចុប្បន្នក្លាយទៅជាអ្នកដឹកនាំផ្ដាច់មុខនៃផលិតផលលេនិងផលិតផលថែរក្សាសម្រស់ដល់ល្បីឈ្មោះម្នាក់មិនគ្រាន់តែជាអ្នកនាំផលិតផលផ្ដាច់មុខ MacK Magic មកលក់នោះទេប៉ុន្តែលោកក៏ត្រូវបានអ្នកឯកទេសថៃបណ្ដោះបណ្ដាលឲ្យខ្លះទៅជាអ្នកផ្សំបាទផ្សំរូបមន្តលីលេនិងយកច្បាស់បាទនឹងយកច្បាស់ឡងពីគុណប្រយោជន៍នៃផលិតផលថែរក្សាសម្រស់ដែលលោកនឹងធ្វើអាជីវកម្មថែមទៀតផងមកទល់នឹងពេលនេះបរិភោគទី3រូបនេះបានធ្វើឲ្យផលិតផលខាងលើខ្លះទៅជាផលិតផលពេញនិយមមួយហើយផលបានហើយផលិតផលគឺបានមកពីការងារទាំងនោះតាមដំណឹងគឺនៅក្នុងមួយខែលោកអាចរកប្រាក់ចំណូលផ្ទង់$10,000សហរដ្ឋអាមេរិកឯណោះតួលេខនេះគឺចាប់តាំងពីផលិតផលគ្រប់ម៉ាករបស់លោកត្រូវបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងពាណិជ្ជកម្មក្រសួងសុខាភិបាលនិងស្ថាប័នពាក់ព័ន្ធរួចមកបាទចំពោះបញ្ហាខាងលើនេះចៅខ្មែរបានទទួលស្គាល់ផងដែរថាលោកហាក់ដូចជាជោគជ័យខ្លាំងមែនទែនចាប់តាំងពីចាប់ដើមជីវិតគូមួយបាទគូជាមួយនឹងលោកខុនខេមរិនកន្លងមកនៅក្នុងនោះមុខចំនួនអនឡាញនិងជីវិតស្នេហាក៏មានដំណើរការរលូនផងដែរយ៉ាងណាលោកសូមមិននិយាយលម្អិតទៅលើរឿងរ៉ាវទ្រព្យសម្បត្តិក៏ដូចជាប្រាក់ចំណូលប៉ុន្តែលោកគ្រាន់តែបង្ហាត់ថាពេលនេះលោកកំពុងតែមានមោទនភាពនឹងអ្វីដែលខ្លួនកំពុងមានពលគឺទាំងចំនួនជីវិតស្នេហាប្តីប្រពន្ធគឺសុទ្ធតែរីកស្គស់ស្គាយល្អខ្លាំងណាស់បើទោះបីជាស្វាមីខ្លួនមិនព្រមបង្ហាត់ប៉ុន្តែបច្ចុប្បន្នលោកចៅខ្មែរដែលពីមុនត្រឹមតែជាអ្នកមានជីវភាពធម្មតានោះបច្ចុប្បន្នគឺមានលទ្ធភាពរស់នៅក្នុងបរិយាតម្លៃរាប់ម៉ឺនដុល្លារបើមានកូនចិញ្ចឹមម្នាក់គួរឲ្យស្រឡាញ់ប្រើរថយន្តស្រីទំនើបនិងមានមុខជំនួយរឹងមាំនៅក្នុងដៃនឹងផ្ដល់ចំណូលខ្ទង់ម៉ឺនដុល្លារជារៀងរាល់ខែពីការលក់ផលិតផលអនឡាញតាមទីផ្សារបានជួបពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងអំពីជីវិតរស់នៅនៃក្រុមគ្រួសារប្រុសស្រឡាញ់ប្រុសដូចគ្នាហើយបើទោះបីជាអ្នកទាំងពីរបាទគ្មានកូនក៏ដោយប៉ុន្តែអ្នកទាំងពីរបានសុំកូនគេយកមកចិញ្ចឹមធ្វើជាកូនរបស់ខ្លួនហើយការចាប់ដៃគ្នាតាំងពីលំបាកបាត់ដៃទៅរហូតដល់ជោគជ័យនៅក្នុងមុខជំនួញរកប្រាក់បានរាប់ម៉ឺនដុល្លារនៅក្នុងមួយខែលោកអាចមានសមត្ថភាពនៅក្នុងការទិញផ្ទះល្វែងផ្ទះបរិយារស់នៅហើយក៏ដូចជាមានឡានទំនើបជិះ
បាទមានឡានហើយគឺមានកូនមួយទៀតហើយគ្រួសាររបស់លោកគឺមានសុខភាពកូនខ្លាំងណាស់នៅពេលនេះអញ្ចឹងយើងឃើញច្រើនមែនទែនបាទនៅប្រទេសកម្ពុជាយើងប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីដោយរៀបតាមប្រតិការតាមប្រពៃណីធ្វើឲ្យចាស់ទុំនឹងលឺហើយការពីមួយរយៈមុននោះគឺក៏លើដំណឹងថាស្រីស្រឡាញ់ស្រីគឺអាចយកកូនបានដោយសារតែការចាក់មេជីវិតចូលអញ្ចឹងហើយនេះគឺជារឿងរ៉ាវប្លែកប្លែកមែនទែននៅក្នុងសង្គមបច្ចុប្បន្ននេះបាទប្រែប្រួលអស់ហើយបាទធម្មជាតិរបស់មនុស្សស្រីស្រឡាញ់ស្រីក៏មានប្រុសស្រឡាញ់ប្រុសក៏មានបាទនេះគឺជារឿងរ៉ាវមួយប្លែកនៅក្នុងសង្គមយើងអញ្ចឹងព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់អរគុណច្រើនសម្រាប់ការតាមដានយើងខ្ញុំវិលជួបពុកម៉ែបងប្អូននៅព័ត៌មានថ្មីជាបន្តចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ត្រូវជួយចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តពីឆ្នាំយើងខ្ញុំសូមអរគុណសូមជម្រាបលា